មកព្រាបធៀបការចាក់ចែងរបស់កម្ពុជាតារាចម្រៀងលោកព្រាបសុវតនឹងខេមមិនដូចគ្នានោះទេ លោកព្រៀបសុវ័តនិងខេមជាតារាចម្រៀងជ្រោកនៅផលិតកម្មកលសិនិវត្ត្រាតែមួយក្រោយពីតារាទាំងពីរបានដាល់ចេញពីផលិតកម្មចាស់ចាស់រៀងៗខ្លួនគឺលោកព្រៀបសុវ័តចេញពីហងមៀខណៈដែលលោកខេមចេញពីថោនប៉ុន្តែបើក្រឡេកមើលកម្ពុជាតារាចម្រៀងលោកព្រៀបសុវ័តក្រោយជ្រោកកោននៅហងមៀអស់រយៈពេល23ឆ្នាំលោកចេញពីក្រុមហ៊ុនមួយនេះដោយសន្តិវិធីហើយនៅថ្ងៃប្រកាសបង្ហាញខ្លួននៅផលិតកម្មថ្មីកាលពីថ្ងៃទី25ខែសីហា ឆ្នាំ2020នោះលោកព្រាបសវ័តជាតារាចម្រៀងម្នាក់ដែលអាចធ្វើជាគំរូគេដល់អរសម្រាប់តារាផ្សេងៗទៀតព្រោះលោកបានថ្លែងអំណរអគុណដល់ថ្នាក់ដឹកនាំផងមាសគ្រប់ផ្នែកទាំងអស់ដែលលោកបានរួមការងារជាមួយរយៈពេលជាង2ទសវត្សដោយជោគជ័យជាមួយគ្នាងារពេលកន្លងមកការបង្ហាញនៅសជីវធល្អបែបនេះត្រូវបានមហាជនលើកឡើងថាទោះជាថាកែហងមាសអនសរពុនចិត្តជាមួយលោកព្រាបសវ័តដែលដើរចេងនោះមែនប៉ុន្តែគេជឿថាថ្នាក់ដឹកនាំក្រុម មួយនេះបានត្រជាក់ចិត្តទៅវិញបានខ្លះខ្លះនៅពេលដែលលឺសាររបបព្រីវ៉ាតដោយសំដីតូនพลូនបែបនេះប៉ុន្តែក្រឡេកមើលអតីតតារាចម្រៀងនៅថោនលោកខេមវិញទោះជាពេលនេះជំនួសរវាងលោកឈ្មោះថ្នាក់ដឹកនាំថោនបានបញ្ចប់ទៅហើយក្តីតែវាជាភាពចម្រុងចម្រាស់ដ៏ខ្លាំងខ្លាមួយដែលมันគួរកើតមាននៅក្នុងសង្គមសិល្បៈឡើយខេមត្រូវបានទស្សនិកជនចាត់ទុកឫកគេថាជាតារាចម្រៀងល្បីម្នាក់នោះបានព្យាយាមនិយាយដឹកដងផ្លែផ្កាម្ដងហើយម្ដងទៀត ថ្កែថោនហើយរុគេបានចាត់ទុកខ្លួនឯងប្រៀបដូចសត្វឆ្កែមួយក្បាលទៅវិញដែលភាសាបែបនេះមិនសមប្រើចំពោះតារាល្បីឡើយទោះជាយ៉ាងណាចំនួនរវាងលោកខេមនិងថោនបានបញ្ចប់ទៅហើយដោយគ្មានភេកីណាប្រឈមជាប់គុកដោយអ្នកនាងធីសវណ្ថាបារម្ភនោះឡើយព្រោះតែមានការអន្តរាគមពីអ្នកពាក់ព័ន្ធដើម្បីឲ្យបញ្ចប់រឿងនេះប៉ុន្តែមុននៅខេមទោះចំលោះយ៉ាងក្តៅកគុកជាមួយថ្កែថោននោះអតីតអ្នករត់ម៉ូតូដូរផ្លៃជីតារាល្បីនោះនេះ ផ្តល់បានផ្តល់ប័ណ្ណសម្ភារជាមួយអ្នកព័រមានថាលោកមានជីវភាពផ្លាស់ប្តូរដូចពេលនេះគឺបានមកពីការខ្លាយទៅជាតារាចម្រៀងថោនហេតុនេះហើយលោកជ្រៀងលើថោនរហូតតាល់តែធ្វើកែដីលែងឲ្យជ្រៀងទៅប្រមចេងយ៉ាងណា កាច់អាងរបស់ខេមគឺមានការផ្លាស់ប្ដូរ360ដឺក្រេទៅហើយព្រោះតែថោនបានបែកបាក់ផ្ទៃខ្នងខ្លះខ្លះចំពោះការច្បាស់ចេញពីហងមាសរបស់លោកព្រាបស្វាត់វិញមានការសង្ស័យថាលោកមិនចង់នៅត្រលោមធំប្រៀបដូចភ្នំមួយមានខ្លា២ព្រោះតែធ្លាប់លេចឮថាលោកនិងលោកខេមរៈស្រីមុនមិនស្វើត្រូវគ្នាកាច់កងគ្នាតែក៏ពូលតារាចម្រៀងរូបនេះបញ្ជាក់ថាលោកមិនដែលមានទំនាស់ជាមួយតារារូបណាទេលោកថាការចាត់ចែងពីហងមាសជូកលាសីនវត្រាដើម្បី ទូលបានបတ်ពិសោធន៍ថ្មីថ្មីទោះជាយ៉ាងណាមហាជនជាច្រើននៅតែចាត់ទុកថាការដើរチェញពីហងមាសរបស់លោកព្រីបសវ័នអាចជាគម្រូរល្អមួយសម្រាប់តារាទូទៅព្រោះチェញដោយគ្មានជំនួសជាមួយថាការកាយផលិតកម្មប៉ុន្តែក្រៅពីខេមក៏ឡងមកតារាជំរៀងដែលチェញពីផលិតកម្មហើយមានរឿងជាមួយថាការកាយផលិតកម្មមានដូចជាលោកសូណូដែលផ្ទុះជំនួសក្តៅកកងជាមួយថាការកាយផលិតកម្មខេអេលោកគឹមហេនិងលោកម៉ៅហាជីដែលប្តឹងផ្តល់គ្នាដល់តន្លាក ជាមួយថកាយផលិតកម្មហងមាសជាដើមតែទីបំផុតនៅតែមានច្រកចេញដោយគេមិនធាន់ឃើញមានតារាចម្រៀងរូបណាជាប់គុកព្រោះតែចំនួនជាមួយថកាយផលិតកម្មឡើយចំណែកលោកព្រាបសវັດនឹងខាំវិញនៅពេលនេះខ្ល้ายជាតារាចម្រៀងសណូលរបស់ផលិតកម្មក្លាស៊ីនិវត្ត្រាបើទោះជាមុននេះលោកព្រាបសវັດចេញបတ်បាក់ឆាកគឺបတ်ខែភ្ជុំជ្រូកយំពេញទรงដែលធ្វើឲ្យអ្នកគ្រប់ត្រូលភាកច្រើនខកចិត្តក្តីតែអ្នកជំនាញសិល្បៈគំទនអាចវិតម្លាយបတ်ទី1របស់បတ် តើដរ៉ាចម្រៀងហងមាសថានៅតែខ្លាំងឬចុះខ្វោចនៅពេលនេះអីរងចាំមើពី3ខែទៅ1ឆ្នាំសັ້ນដើម្បីទទួលបានប្រមៀនថ្មីថ្មីប្រចាំថ្ងៃកុំភ្លេចចុចពាក្យ Subscribe និងរੂកណ្ដឹង